ជំរាបសួរថ្ងៃហ្នឹងអ្នកគីមានដំឡងមេរៀនបន្តទៀតភាសាខ្មែរមេរៀនទី32បវេសនកាលអំណានថ្ងៃនេះជាថ្ងៃចូលរៀនដំបូងព្រឹកនេះម្ដាយសុភីដាស់កូនពីព្រលឹមគាត់ប្រាប់សុភីឲ្យរៀបចំខ្លួនទៅសាលារៀនសុភីភ្ញាក់ពីដំណេករួចងើបចាំពីគ្រែនាងនិយាយអូថ្ងៃនេះជាថ្ងៃបវេសនកាលផងតាមម៉ាក់អញ្ជើញទៅជាមួយកូនដែរទេទេកូនឆ្នាំនេះកូនធំហើយកូននៅជាមួយប្អូនហើយមើលប្អូនផងណាសុភីនិងប្អូនទៅងូតទឹករួចស្លៀកពាក់រៀបចំកាតាបទើបសំពះលីម្ដាយឪពុកទៅសាលារៀនពួកគេទៅសាលារៀនទាំងពីរនាក់ដោយដោយទឹកមុខរីករាយជម្រាបលាអ៊ំ។